អឺលុចស្មើចែកហ៎បាទគាត់ពកហ្នឹងណាគាត់មានបញ្ហាគៀបផ្សាយនេះគេថានៅកងទី5អញ្ចឹងហើយគាត់ចេះតែដោតហើយជុងអឺអឺមកមានថតទេទេចុះកាលពីមុន វារៀងដាក់ដៃទៅប្រហោងប្រហោង ប្រហោងប្រហោងផតផតណា បាទ យើងតែឥឡូវណាស្មើហ៎ ឡូវរៀងស្មើ ណែ យកមកថត វាជួយឲ្យវិញទូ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 អាការអីដែរជួយដែរបង វាជាប់ចង្កេះ ចឹងចាប់ចង្កេះណាការធ្វើទុកបែបមិនដែរបងសប្ងៃហ្នឹង វារៀងជុងជុង ជុងជុង បាទរៀងជុងដោតឈឺទៅ ដល់ឈឺពេក បាទ ពេលងឿងពេលអីយ៉ាងមិនដែរបង មកវាពិបាកងើប បាទងើប បាទ ណាពេលបងបានទៅថតអីគេថាមិនដែរពេលថាមិនដែរ វាអត់ទាន់រំដឹងមកប៉ុន្តែគេថាអាចលាក អាយអាលៀកអាលៀននេះហ៎ បាទ អអញ្ចឹងអាយចាំមើលលោកគ្រូអាសម្រួលឲ្យមិញនេះមិនបានធូរខ្លះហ៎ បាទពូនេះ បានធូរទេហ่ะស្មើបាទមិនដែរបងពេលដេកដេកយ៉ាងមិនដែរដេកបោទៅដេកទៅបោខ្នងហ่ะកាលពីមុនពេលមកសម្រាប់អញ្ចឹងដល់ពេលរូបខ្នងអញ្ចឹងទៅដល់ហើយណា លុបលេង រូបធ្លាយវិជាទៅវិជាបកោខ្ញុំបងតែពេលឥឡូវលេងអីដែរឃើញទេ ស្មើមក គេស្មើខ្នងវិញណាឥឡូវធ្វើខោខាងដើមមកចាក់ជុំទៀតដល់អៀងអៀងវិញពីមកពីហើថ្ងៃនេះបង ស្លាក់ពូ ឡាស់លេងញ៉ាំទេ ទៅញយ នេះទៅញ៉ាំទេអវិញអវិញអវិញអេតោះឡើងណាចាឥឡូវមើលពីមានពាក្យពេចន៍ឯប្រាំញ៉ាត្រង់ពុកម៉ែបងប្អូនមានបញ្ហាជាប់សរសៃគៀបសរសៃលៀននេះដែរបង បាទបងប្អូនណាមានជាប់ស្អីគេមិនស្អីដូចខ្ញុំសូមអញ្ជើញមកកន្លែងលោកគ្រូមកបានលើកកំណងហើយជាតែជា100%ហើយ ខ្ញុំខ្លួនឯងផ្ទាល់ឲ្យជាហើយ ឥឡូវសុំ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 ប្រពន្ធនេះអាសុំសុំប្រពន្ធហើយការនៅផ្ទះបងប្រុសធ្វើទុកបែបម៉េចដែរបង គាត់មេឃយំហើយងើបគាត់ស្រែករហូតហ៎ ងើបគាត់ស្រែករហូត ចាហើយពេលខ្លះដេកងើបអត់រួចទេដល់ដេកមកកន្លែង ពេលខ្លះគឺរួចដេកមកកន្លែង ដល់ជួយលើកដែរ ជួយទៅលើកដែរចាឥឡូវនេះមកឃើញប្តីជាអញ្ចឹងមានអារម្មណ៍បែបម៉េចដែរ សប្បាយចិត្តហើយ អឺសប្បាយចិត្តណាស់ឥឡូវឃើញប្តីងើបមិនម៉េចដែរប្តីងើបដេកមិនអីងើប ឡើងសើអីហើយ ដេកទៅអីហើយណា ជាហើយ ជាអញ្ចឹងមានពាក្យពេចន៍ឲ្យផ្ដាំផ្ញើត្រង់ពុកម៉ែបងប្អូនមានបញ្ហាសរសៃជឺសរសៃដែរ សូមផ្ដាំផ្ដាំញ៉ាទៅពុកម៉ែបងប្អូនបើជាប្រស័យអញ្ជើញមករកលោកគ្រូលោកគ្រូជួយបាន បាទអរគុណច្រើនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានបញ្ហាគៀបសរសៃលៀនឌីសជាប់សរសៃរ៉ាំរ៉ៃទៅទីកន្លែងណាមិនបានផលមិនបានដូចបំណងអាចមកជួបលោកចាំបានលោកគ្រូសនចម្រើនហើយលោកគ្រូធំទីតាំងនៅផ្សារជំនាញរាជធានីភ្នំពេញបាទសូមអរគុណ។